I'm done. I'm done. Okay, I'm done. I'm done. I'm done I'm done យើងអាចប្រែប្រយោគនេះបាន3របៀបគឺទី1យើងអាចប្រែវាថាខ្ញុំបានបញ្ចប់ការធ្វើអ្វីមួយឧទាហរណ៍ I'm just done with my homework I can now use my phone I'm just done with my homework I can now use my phone មានន័យថាខ្ញុំទើបតែបានបញ្ចប់កិច្ចការផ្ទះរបស់ខ្ញុំឥឡូវនេះខ្ញុំអាចប្រើប្រាស់ឬលេងទូរស័ព្ទរបស់ខ្ញុំទី2បើទាក់ទងនឹងការបរិភោគអាហារយើងអាចប្រើវាដើម្បីមានន័យថាខ្ញុំបានឆ្អែតហើយឧទាហរណ៍ I'm already done with my food you can have it I'm already done with my food you can have it មានន័យថាខ្ញុំបានញ៉ាំអាហាររបស់ខ្ញុំឆ្អែតហើយអ្នកឯងអាចញ៉ាំវាបានទី3យើងអាចបកប្រែវាថាខ្ញុំធុញទ្រាន់នឹងអ្វីមួយឬបោះបង់ការធ្វើអ្វីមួយឬលែងចង់បន្តធ្វើអ្វីមួយឧទាហរណ៍ I'm done trying to make everyone like me I'm done trying to make everyone like me មានន័យថាខ្ញុំលែងចង់បន្តព្យាយាមធ្វើឲ្យមនុស្សគ្រប់គ្នាចូលចិត្តខ្ញុំទៀតហើយ Sorry, I'm done. I'm done. I'm done. Okay. I'm done. Done. I'm done. Done. I'm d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 one.